ខ្ញុំបាទសូមគោរពជំរាបសួរសម្ដេចទ្រង់ឯកឧត្តមលោកជំទាវលោកស្រីទូរទស្សនិកជនដែលបាននឹងកំពុងតាមដានទស្សនាកម្មវិធីផ្សាយរបស់ទូរទស្សន៍ជាតិកម្ពុជាជាទីគោរពនិងជាទីមេត្រីនៅព្រឹកថ្ងៃទី4ខែមីនាឆ្នាំ2022នេះព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុព្រះវររាជមាតាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គទាំងទ្វេសពរាជហឫទ័យស្ដេចយាងទៅកាន់រដ្ឋធានីប៉េកាំងនៃសាធារណរដ្ឋប្រជាមានិតចិនតបតាមការយាងរបស់ក្រុមគ្រូពេទ្យចិនផងដែរទូរទស្សនិកជនជាទីគោរពនៅពេលនេះទូរទស្សន៍ជាតិកម្ពុជាមានកិត្តិយសសូមផ្សាយផ្ទាល់អំពីព្រះរាជពិធីថ្វាយព្រះរាជដំណើរថ្វាយព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរនៅឯអាកាសយានដ្ឋានអន្តរជាតិភ្នំពេញទូរទស្សនិកជនជាទីគោរពនៅពេលនេះចំពោះទស្សនវិជ្ជានៅឯអាកាសយានដ្ឋានអន្តរជាតិភ្នំពេញព្រះទីនាំងយន្តហោះពិសេសនៃព្រះរាជាណាចក្រកម្ពុជាក៏បានត្រៀមរួចរាល់ដើម្បីនឹងរងចាំការយាងមកដល់របស់ព្រះករុណាព្រះមហាក្សត្រនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរនៅក្នុងនោះក៏មានការត្រៀមរៀបចំដើម្បីនឹងថ្វាយនៅព្រះរាជវឌ្ឍនកិច្ចថ្វាយព្រះរាជដំណើរថ្វាយព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងនិងសម្ដេចព្រះមហាក្សត្រីដែលយើងសង្កេតឃើញមានវត្តមានដ៏ខ្ពង់ខ្ពស់ពីសំណាក់អិសរាជជនសំខាន់ដែលជាថ្នាក់ដឹកនាំកម្ពុជារបស់ជាតិដែលមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក៏ដូចជាអិសរាជជនថ្នាក់ដឹកនាំសំខាន់នៅក្នុងជួរនៃរាជរដ្ឋាភិបាលកម្ពុជាក្នុងនោះក៏មានមន្ត្រីប្រចាំព្រះបរមរាជវាំងក៏ដូចជាមន្ត្រីអន្តរប្រវេសន៍មន្ត្រីនៃអាកាសយានដ្ឋានអន្តរជាតិភ្នំពេញក៏កំពុងតែមានវត្តមាននៅឯអាកាសយានដ្ឋានអន្តរជាតិភ្នំពេញដើម្បីរងចាំថ្វាយនៅព្រះរាជវឌ្ឍនកិច្ចថ្វាយព្រះរាជដំណើរក៏ដូចជាព្រះរាជវត្តមានដ៏ឧត្តមឧត្តមរបស់ព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដែលព្រះអង្គទាំងទ្វេស្ដេចយាងទៅកាន់រដ្ឋធានីប៉េកាំងនៃសាធារណរដ្ឋប្រជាមានិតចិនចាប់ពីថ្ងៃទី4ខែមីនាឆ្នាំ2022នេះតទៅទូរទស្សនិកជនជាទីគោរពនៅពេលនេះក្បួនព្រះទីនាំងរបស់ព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរក៏យាងមកដល់អាកាសយានដ្ឋានអន្តរជាតិភ្នំពេញហើយដែរហើយនៅពេលបន្តិចទៀតនេះព្រះអង្គទាំងទ្វេស្ដេចយាងឡើងទៅកាន់ព្រះទីនាំងយន្តហោះពិសេសដើម្បីយាងចាក់ចែងពីមាតុប្រទេសទៅកាន់បាទរដ្ឋធានីប៉េកាំងនៃសាធារណរដ្ឋប្រជាមានិតចិនទូរទស្សនិកជនរៀងរាល់6ខែម្ដងជាទៀងទាត់គឺព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរគឺជានិច្ចកាលតែងតែយាងទៅកាន់រដ្ឋធានីប៉េកាំងនៃសាធារណរដ្ឋប្រជាមានិតចិនដើម្បីពិនិត្យនិងព្យាបាលព្រះរាជសុខភាពរបស់ព្រះអង្គទាំងទ្វេពីព្រោះថាព្រះរាជសុខភាពរបស់ព្រះអង្គទាំងទ្វេគឺពិតជាមានសារៈសំខាន់និងចាំបាច់បំផុតពីព្រោះក្រុមគ្រូពេទ្យចិនគឺបានធានានៅក្នុងការពិនិត្យនិងព្យាបាលព្រះរាជសុខភាពថ្វាយព្រះអង្គទាំងទ្វេហើយយើងឃើញថាតាំងតែពីសម័យនៃព្រះករុណាព្រះបរមរតនកោដ្ឋមកម្លេះគឺតែងតែយាងទៅកាន់រដ្ឋធានីប៉េកាំងនៅក្នុងការពិនិត្យនិងព្យាបាលព្រះរាជសុខភាពទូរទស្សនិកជនជាទីគោរពនៅពេលនេះនៅឯអាកាសយានដ្ឋានអន្តរជាតិភ្នំពេញសង្កេតឃើញថាព្រះរាជវត្តមានដ៏ឧត្តមឧត្តមនិងខ្ពង់ខ្ពស់បំផុតរបស់ព្រះករុណាព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតស្ដេចយាងមកដល់អាកាសយានដ្ឋានអន្តរជាតិភ្នំពេញហើយដែរហើយក៏ត្រូវបានទទួលនៅការថ្វាយនៅព្រះរាជវន្តនកិច្ចថ្វាយព្រះរាជដំណើរពីសំណាក់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសម្ដេចអគ្គមហាពញាចក្រីហេងសំរិនប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាក៏ដូចជាអិសរាជជនដែលជាថ្នាក់ដឹកនាំសំខាន់ជាច្រើនរូបទៀតដូចជាសម្ដេចក្រឡាហោមសុខខេងឧបនាយករដ្ឋមន្ត្រីក្រសួងការពារជាតិ
ហើយយាងនឹងអញ្ជើញថ្វាយព្រះរាជដំណើរក៏ដូចជាអមព្រះរាជដំណើរថ្វាយព្រះអង្គទាំងទ្វេគឺមានសម្ដេចជាវាំងគង់សំអល់ឧបនាយករដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងព្រមទាំងព្រះវត្តមានរបស់ញាតិវង្សព្រះរាជញាតិវង្សសានុវង្សនៃព្រះបរមរាជវាំងនៃព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាក៏មានព្រះវត្តមានដើម្បីអមព្រះរាជដំណើររបស់ព្រះករុណាព្រះមហាក្សត្រនិងសម្ដេចព្រះមហាក្សត្រីយាងទៅកាន់រដ្ឋធានីប៉េកាំងនៃសាធារណរដ្ឋប្រជាមានិតចិននាឱកាសនេះផងដែរលោកស្រីទូរទស្សនិកជនជាទីគោរពហើយបើតាមព្រះរាជសាររបស់ព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាចុះថ្ងៃទី28ខែកុម្ភៈឆ្នាំ2022គឺព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងគឺសូមការអនុញ្ញាតពីសម្ដេចព្រះមហាសង្ឃរាជទាំងពីរគណៈក៏ដូចជាព្រះថេរានុថេរៈគ្រប់ព្រះអង្គជនរួមជាតិដែលជាប្រជានុរាស្ត្ររបស់ព្រះអង្គដើម្បីអវត្តមានពីមាតុប្រទេសយាងទៅកាន់សាធារណរដ្ឋប្រជាមានិតចិនគឺចាប់ពីថ្ងៃទី4ខែមីនាឆ្នាំ2022នេះតទៅដើម្បីយាងនៅក្នុងការពិនិត្យនិងព្យាបាលព្រះរាជសុខភាពរបស់ព្រះអង្គទាំងទ្វេនៅក្នុងគណៈដែលព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងអវត្តមានពីមាតុប្រទេសសម្ដេចវិបុលសេនាភក្តីសៃឈុំប្រធានប្រសិទ្ធិនៃព្រះរាជាណាចក្រកម្ពុជានិងបាទទទួលធ្វើកិច្ចការជំនួសជួយនៅកិច្ចការងារផ្សេងជាប្រមុខរដ្ឋជំនួសឲ្យព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងផងដែរទូរទស្សនិកជនជាទីគោរពយើងឃើញថាមកដល់ពេលនេះគឺមានរយៈពេល72ទសវត្សរ៍មកហើយនៃការយាងគ្រងព្រះបរមសារីរិកសម្បត្តិរបស់ព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃយើងក្នុងរយៈពេល72ទសវត្សរ៍កន្លងទៅនេះថ្នាក់ដឹកនាំក៏ដូចជាមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធនិងប្រជានុរាស្ត្រទូទាំងប្រទេសពិតជាមានមោទនភាពណាស់ដែលបានរស់នៅក្នុងប្រទេសមួយដែលពោរពេញទៅដោយសុខសន្តិភាពនិងការអភិវឌ្ឍក្រោមការគង់ប្រថាប់ជាម្លប់ដ៏ត្រជាក់នៃព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាព្រះចៅក្រុងកម្ពុជាធិបតីជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតទូរទស្សនិកជនជាទីគោរពជាការពិតណាស់ក្រោយពីការយាងគ្រងព្រះបរមសារីរិកសម្បត្តិជាព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាកាលពីចុងខែតុលាឆ្នាំ2004មកព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាគឺតែងតែគោរពដង្ហែនិងប្រតិបត្តិតាមព្រះរាជវីរៈគំរូដ៏ថ្លៃថ្លារបស់ព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះមហាវីរក្សត្រព្រះវររាជបិតាឯករាជ្យបូរណភាពទឹកដីនិងឯកភាពជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៅគ្រប់កលៈទេសៈនៅក្នុងព្រះរាជកិច្ចស្នេហាជាតិនិងកសាងអភិវឌ្ឍសង្គមជាតិលើគ្រប់វិស័យទាំងពុទ្ធចក្រនិងអាណាចក្រពិសេសលើវិស័យមនុស្សធម៌និងសង្គមគិច្ចត្រូវបានព្រះករុណាព្រះមហាវីរក្សត្រនិងសម្ដេចព្រះមហាក្សត្រីសពព្រះរាជហឫទ័យយកព្រះទ័យទុកដាក់ជារៀងដរាបមកបច្ចុប្បន្ននេះទោះបីជាព្រះករុណាព្រះមហាវីរក្សត្រព្រះវររាជបិតាឯករាជ្យបូរណភាពទឹកដីនិងឯកភាពជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតយាងសោយព្រះទីវង្គតហើយក្តីតែសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈនិងព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាព្រះអង្គទាំងទ្វេនៅតែបន្តនៅព្រះរាជវីរៈគំរូដ៏ឧត្តមឧត្តមនេះដើម្បីភាពរីកចម្រើនរបស់ព្រះមហាសូមអភ័យទោសដើម្បីភាពរីកចម្រើនរបស់ព្រះរាជាណាចក្រកម្ពុជានិងសេចក្តីសុខសាន្តរបស់ប្រជារាស្ត្ររបស់ព្រះអង្គនៅក្នុងនោះផងដែរព្រះអង្គបានសពព្រះរាជហឫទ័យប្រោសព្រះរាជទាននៅព្រះរាជទ្រព្យយ៉ាងច្រើនសន្ធឹកសន្ធាប់នៅក្នុងការកសាងនៅព្រះរាជសមិទ្ធផលជាច្រើនដើម្បីបម្រើដល់សង្គមជាតិមានដូចជាអគារមន្ទីរពេទ្យមណ្ឌលសុខភាពអគារសិក្សាស្រះទឹកអណ្ដូងទឹកនិងផ្លូវគមនាគមន៍ជាច្រើននៅតាមបណ្ដាខេត្តនានាហើយសមិទ្ធផលទាំងអស់នោះ
ត្រូវបានប្រារព្ធព្រះរាជពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ជាបន្តបន្ទាប់នៅក្នុងឧត្តមប្រយោជន៍ជួយសម្រាលនៅការទុកលំបាករបស់ប្រជារាស្ត្រនិងរួមចំណែកលើកស្ទួយវិស័យសុខាភិបាលកសិកម្មវិស័យអប់រំសិក្សាធិការនៅព្រះរាជាណាចក្រកម្ពុជាផងដែរទូរទស្សនិកជនជាទីគោរពក្រៅតែពីព្រះរាជកិច្ចស្ថាបនាកសាងសមិទ្ធផលបម្រើសង្គមជាតិនិងប្រជារាស្ត្រដើម្បីភាពចម្រុងចម្រើនរបស់ព្រះរាជាណាចក្រកម្ពុជានោះព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គទាំងទ្វេតែងតែយកព្រះរាជហឫទ័យទុកដាក់ជានិច្ចចំពោះសុខទុក្ខនិងការលំបាកខ្វះខាតរបស់ប្រជារាស្ត្រប្រជាពលរដ្ឋនៅតាមមូលដ្ឋាននានានៅទូទាំងប្រទេសដោយបានយាងជួបសំណេះសំណាលក៏ដូចជាសាកសួរសុខទុក្ខទៅដល់បងប្អូនប្រជាជនរាស្ត្រដែលជាជនរងគ្រោះជនងាយរងគ្រោះដោយសារគ្រោះធម្មជាតិក៏ដូចជាប្រជារាស្ត្រទីទាល់ក្រដែលរស់នៅតាមទីជនបទឆ្ងាយដាច់ស្រយាលដើម្បីស្វែងយល់អំពីជីវភាពរស់នៅនិងបានប្រោសព្រះរាជទានព្រះរាជទ្រព្យជាព្រះរាជអំណោយដែលមានដូចជាស្បៀងអាហារសម្លៀកបំពាក់សម្ភារៈប្រើប្រាស់និងថវិកានៅក្នុងការជួយសម្រាលនៅការខ្វះខាតនៅក្នុងជីវភាពរស់នៅរបស់ប្រជារាស្ត្ររបស់ព្រះអង្គផងដែរទូរទស្សនិកជនជាទីគោរពនៅពេលនេះនៅឯអាកាសយានដ្ឋានអន្តរជាតិភ្នំពេញយើងឃើញថាព្រះរាជវត្តមានដ៏ខ្ពង់ខ្ពស់បំផុតរបស់ព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតបន្ទាប់ពីបានទទួលនៅការថ្វាយនៅព្រះរាជអភិវឌ្ឍនកិច្ចក៏ដូចជាថ្វាយព្រះរាជដំណើរពីសំណាក់ថ្នាក់ដឹកនាំជាន់ខ្ពស់គ្រប់ស្ថាប័នកម្ពុជារបស់ជាតិដែលមានដូចជាស្ថាប័នប្រសិទ្ធិរដ្ឋសភានិងស្ថាប័ននីតិប្រតិបត្តិនៃរាជរដ្ឋាភិបាលកម្ពុជាក៏ដូចជាថ្នាក់ដឹកនាំសំខាន់នៅក្នុងជួររាជរដ្ឋាភិបាលរួចមកព្រះអង្គទាំងទ្វេបានសោះព្រះរាជហឫទ័យស្ដេចយាងឡើងទៅកាន់ព្រះទីនាំងយន្តហោះពិសេសនៃព្រះរាជាណាចក្រកម្ពុជាដើម្បីនឹងយាងទៅកាន់រដ្ឋធានីប៉េកាំងនៃសាធារណរដ្ឋប្រជាមានិតចិនផងដែរទូរទស្សនិកជនជាទីគោរពខ្ញុំបាទសូមអនុញ្ញាតជម្រាបជូនបញ្ជាក់បន្ថែមទៀតថាការយាងទៅកាន់រដ្ឋធានីប៉េកាំងនៃសាធារណរដ្ឋប្រជាមានិតចិននេះគឺតែងតែធ្វើឡើងក៏ដូចជាស្ដេចយាងជាទៀងទាត់រៀងរាល់6ខែម្ដងនៅក្នុងការយាងដើម្បីពិនិត្យនិងព្យាបាលព្រះរាជសុខភាពរបស់ព្រះអង្គទាំងទ្វេព្រោះថាក្រុមគ្រូពេទ្យនៅទីនោះបានធានានៅក្នុងការទទួលរ៉ាប់រងនៅក្នុងការពិនិត្យព្យាបាលនៅព្រះរាជសុខភាពថ្វាយព្រះអង្គទាំងទ្វេហើយនៅពេលនេះយើងឃើញថាវត្តមានរបស់ឋានៈដឹកនាំសំខាន់ដែលជាអិសរាជជនជាតិសំខាន់ក៏បានអញ្ជើញធ្វើដំណើរមកកាន់ទីតាំងនៃការថ្វាយឃ្លាតឆ្ងាយបន្តិចពីព្រះទីនាំងយន្តហោះពិសេសដើម្បីរងចាំនៅការថ្វាយព្រះរាជដំណើរហើយនៅក្នុងនោះព្រះទីនាំងយន្តហោះពិសេសនៃព្រះរាជាណាចក្រកម្ពុជាក៏នឹងហោះចាក់ចេញពីទឹកដីនៃមាតុប្រទេសតម្រង់ឆ្ពោះទៅកាន់ទីក្រុងប៉េកាំងនៃសាធារណរដ្ឋប្រជាមានិតចិនផងដែរទូរទស្សនិកជនជាទីគោរពយើងឃើញថាសកម្មភាពប្រកបដោយព្រះមនស្សធម៌របស់ព្រះករុណាព្រះមហាក្សត្រនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរតាំងតែពីមិនទាន់មានការផ្ទុះនៃការរីករាលដាលជំងឺ Covid-19 ព្រះអង្គតែងតែមានហឫទ័យយកព្រះរាជហឫទ័យទុកដាក់ជានិច្ចចំពោះសុខទុក្ខរបស់ប្រជារាស្ត្រក៏ដូចជាការចូលរួមចំណែកនៅក្នុងការកសាងនិងអភិវឌ្ឍជាតិមាតុភូមិហើយជាក់ស្ដែងនៅក្នុងអំឡុងពេលនៃការរីករាលដាលនៃជំងឺ Covid-19 ព្រះករុណាព្រះមហាក្សត្រជីវិតតម្កល់លើត្បូងក៏ដូចជាសម្ដេចព្រះមហាក្សត្រីគឺបានប្រទាននៅព្រះរាជទ្រព្យផ្ទាល់របស់ព្រះអង្គដែលមានថវិកាដ៏ច្រើនសន្ធឹកសន្ធាប់នៅក្នុងការចូលរួមចំណែកជាមួយនឹងរាជរដ្ឋាភិបាលដើម្បីបម្រើដល់ការប្រយុទ្ធប្រឆាំងទៅនឹងជំងឺ Covid-19 ជាក់ស្ដែងនៅក្នុងព្រះរាជហឫទ័យទុកដាក់ដ៏ខ្ពង់ខ្ពស់បំផុតនេះព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងនិងសម្ដេចព្រះមហាក្សត្រីជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុត
ក្នុងព្រះរាជកិច្ចទប់ស្កាត់នៃការឆ្លងរីករាលដាលនៃជំងឺ Covid-19 នៅក្នុងព្រះរាជាណាចក្រកម្ពុជាព្រះអង្គបានសពព្រះរាជហឫទ័យនៅក្នុងការប្រោសព្រះរាជទានព្រះរាជទ្រព្យចំនួន$50,000អាមេរិកនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសពព្រះរាជហឫទ័យប្រោសព្រះរាជទានព្រះរាជទ្រព្យចំនួន$50,000អាមេរិកដែលជាព្រះរាជទានថ្មីដ៏ឧត្តមឧត្តមជាលើកទី3ជូនរាជរដ្ឋាភិបាលកម្ពុជាដើម្បីប្រើប្រាស់នៅក្នុងជាឧត្តមប្រយោជន៍ចូលរួមចំណែកទប់ស្កាត់នៃជំងឺ Covid-19 ឲ្យសម្រេចបានជោគជ័យនិងមានប្រសិទ្ធភាពខ្ពស់ថែមទៀតសូមជម្រាបជូនផងដែរថានៅក្នុងពេលដែលប្រទេសជាតិយើងជួបប្រទះនៅបញ្ហាលំបាកដោយសារមេរោគ Covid-19 ព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គមានព្រះរាជហឫទ័យទុកដាក់យ៉ាងខ្ពង់ខ្ពស់ជានិច្ចនិងប្រោសព្រះរាជទាននៅព្រះរាជទ្រព្យជាបន្តបន្ទាប់ដែលក្នុងនោះការប្រោសព្រះរាជទានជាលើកទី1គឺព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះរាជទ្រព្យចំនួន$10,000អាមេរិកសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរព្រះរាជទ្រព្យចំនួន$20,000អាមេរិកហើយការប្រោសព្រះរាជទានព្រះរាជទ្រព្យជាលើកទី2ដែលមានព្រះករុណាព្រះមហាក្សត្រជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតចំនួន$1 លានសហរដ្ឋអាមេរិកសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរចំនួន$1 លានសហរដ្ឋអាមេរិកហើយការប្រោសព្រះរាជទានជាលើកទី3គឺព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះរាជទ្រព្យចំនួន$50,000សហរដ្ឋអាមេរិកសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរព្រះរាជទ្រព្យចំនួន$50,000អាមេរិកហើយនឹងការប្រោសព្រះរាជទានព្រះរាជទ្រព្យជាលើកទី4ក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈកន្លងទៅតាមរយៈឯកឧត្តមគុយសុផលឧត្តមទីប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងជាទេសរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការទូតអមក្រសួងព្រះបរមរាជវាំងមានព្រះរាជទ្រព្យព្រះករុណាព្រះមហាក្សត្រចំនួន$20,000អាមេរិកនិងព្រះរាជទ្រព្យសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរចំនួន$20,000អាមេរិកជូនរាជរដ្ឋាភិបាលកម្ពុជាទូរទស្សនិកជនជាទីគោរពយើងឃើញថាព្រះរាជសកម្មភាពដ៏ថ្លៃថ្លានេះបានបង្ហាញឲ្យឃើញពីព្រះរាជហឫទ័យទុកដាក់ប្រកបដោយព្រះរាជតម្រិះដ៏ភ្លឺស្វាងបំផុតរបស់ព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះអង្គទ្រង់ចាត់សួរសុខទុក្ខក៏ដូចជាដែលបានខ្វល់ខ្វាយនិងគិតគូរអំពីទុក្ខលំបាករបស់ប្រជាជនរាស្ត្ររបស់ព្រះអង្គជាពិសេសនៅក្នុងអំឡុងពេលនៃការរាតត្បាតជាសកលនៃជំងឺ Covid-19 ហើយបន្ថែមពីលើនោះព្រះអង្គទាំងពីរតែងតែមានព្រះរាជហឫទ័យទុកដាក់ក៏ដូចជាបានផ្ដល់នៅកិច្ចការកសាងនិងអភិវឌ្ឍប្រទេសជាតិតាមរយៈក្រមសម្ដេចឪគឺតែងតែចុះនៅក្នុងការស្ថាបនានៅផ្លូវគមនាគមន៍ការកសាងអគារមន្ទីរពេទ្យការកសាងអគារសិក្សាក៏ដូចជាការស្ដារនៅប្រឡាយទឹកសម្រាប់ជូនទៅដល់បងប្អូនប្រជាពលរដ្ឋនៅតាមនិគមជនបទដាច់ស្រយាលឆ្ងាយពីទីប្រជុំជនដើម្បីឲ្យប្រជាជនរាស្ត្ររបស់យើងមានលទ្ធភាពគ្រប់គ្រាន់នៅក្នុងការសិក្សារៀនសូត្រនៅក្នុងការព្យាបាលជំងឺនៅតាមមន្ទីរពេទ្យដែលកសាងឡើងដោយក្រមសម្ដេចឪហើយក៏ដូចជាការស្ដារនៅប្រព័ន្ធប្រឡាយទឹកដើម្បីឲ្យប្រជារាស្ត្រដែលជាកសិករមានទឹកប្រើប្រាស់គ្រប់គ្រាន់នៅក្នុងការបង្កើនផលនៅក្នុងវិស័យកសិកម្មទូរទស្សនិកជនជាទីគោរពនៅពេលនេះនៅអាកាសយានដ្ឋានអន្តរជាតិភ្នំពេញព្រះទីនាំងយន្តហោះពិសេសនៃព្រះរាជាណាចក្រកម្ពុជាគឺបានរំកិលខ្លួនបន្តិចម្ដងនៅលើផ្លូវរត់ដើម្បីនឹងត្រៀមហោះហើរចាក់ចេញពីមាតុប្រទេសចាក់ចេញពីអាកាសយានដ្ឋានអន្តរជាតិភ្នំពេញដើម្បីហោះហើរត្រង់ទៅកាន់រដ្ឋធានីប៉េកាំងនៃសាធារណរដ្ឋប្រជាមានិតចិនចំណែកឯនៅក្នុងអាកាសយានដ្ឋានអន្តរជាតិភ្នំពេញឯនេះវិញវត្តមានដ៏ខ្ពង់ខ្ពស់របស់សម្ដេចវិបុលសេនាភក្តីសាយឈុំប្រធានប្រសិទ្ធិនៃព្រះរាជាណាចក្រកម្ពុជាវត្តមានសម្ដេចអគ្គមហាពញាចក្រីហេងសំរិនប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសម្ដេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីក្រសួងមហាផ្ទៃព្រមទាំងវត្តមានឯកឧត្តមវាងវិញធានឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋប្រជាមានិតចិនប្រចាំនៅព្រះរាជាណាចក្រកម្ពុជាក៏ដូចជាវត្តមានរបស់
ថ្នាក់ដឹកនាំសំខាន់នៅក្នុងជួរនៃរាជរដ្ឋាភិបាលកម្ពុជាក៏កំពុងតែមានវត្តមានដើម្បីថ្វាយនៅព្រះរាជដំណើរនៃការយាងទៅកាន់រដ្ឋធានីប៉េកាំងរបស់ព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរហើយខ្ញុំបាទសូមអនុញ្ញាតរំលឹកបន្ថែមទៀតថានៅក្នុងឱកាសដែលព្រះរាជវត្តមានរបស់ព្រះករុណាព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានៅក្នុងមាតុប្រទេសគឺសម្ដេចវិបុលសេនាធិក្តីសៃឈុំនឹងទទួលនៅក្នុងការធានារ៉ាប់រងជំនួសកិច្ចការនៅក្នុងទូនាទីជាប្រមុខរដ្ឋស្ដីទីជំនួសព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងដែលព្រះអង្គយាងទៅកាន់រដ្ឋធានីប៉េកាំងនៃសាធារណរដ្ឋប្រជាមានិតចិនផងដែរទូរទស្សនិកជនជាទីគោរពកាលពីថ្ងៃទី4ខែកុម្ភៈកន្លងទៅនេះព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាបានយាងទៅកាន់រដ្ឋធានីប៉េកាំងនៃសាធារណរដ្ឋប្រជាមានិតចិនរួចមកហើយនៅក្នុងការយាងទៅចូលរួមនៅក្នុងពិធីប្រកួតកីឡាអូឡ িম্প ិករដូវរងានៅឯប្រទេសចិនបាទដែលពេលនោះគឺសាធារណរដ្ឋប្រជាមានិតចិនទទួលធ្វើជាម្ចាស់ផ្ទះនៅក្នុងការរៀបចំព្រឹត្តិការណ៍កីឡារដូវរងានោះដោយឡែកនៅក្នុងថ្ងៃនេះផ្ទាល់គឺថ្ងៃទី4មីនាឆ្នាំ2022ព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតស្ដេចមានព្រះរាជហឫទ័យនៅក្នុងការយាងទៅកាន់រដ្ឋធានីប៉េកាំងនៃសាធារណរដ្ឋប្រជាមានិតចិនម្ដងទៀតនៅក្នុងការពិនិត្យនិងព្យាបាលព្រះរាជសុខភាពរបស់ព្រះអង្គទាំងទ្វេទូរទស្សនិកជនជាទីគោរពនៅក្នុងវរកាសដ៏ថ្លៃថ្លានេះក៏សូមថ្វាយនៅព្រះរាជសពសាធុការពរបវរមហាប្រសើរថ្វាយនៅព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរនរោត្តមមុនីនាថសីហនុជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមព្រះអង្គទាំងទ្វេស្ដេចមានភាពជោគជ័យដ៏ត្រចះត្រចង់នៅក្នុងការយាងគង់ប្រថាប់ដើម្បីពិនិត្យព្យាបាលព្រះរាជសុខភាពរបស់ព្រះអង្គទាំងទ្វេនិងទទួលបានលទ្ធផលយ៉ាងជោគជ័យត្រចះត្រចង់ជាទីបំផុតហើយយើងឃើញថាចាប់តាំងតែពីមានទំនាក់ទំនងការទូតជាមួយនឹងសាធារណរដ្ឋប្រជាមានិតចិនតាំងពីសម័យព្រះករុណាព្រះមហាវីរក្សត្រព្រះបរមរតនកោដ្ឋមកម្លេះគឺថាព្រះរាជវង្សានុវង្សជាពិសេសគឺព្រះមហាក្សត្រនិងសម្ដេចព្រះមហាក្សត្រីគឺតែងតែទទួលបាននូវការយកចិត្តទុកដាក់យ៉ាងខ្ពង់ខ្ពស់ជាទីបំផុតពីសំណាក់ក្រុមគ្រូពេទ្យចិនពីសំណាក់រដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាមានិតចិននៅក្នុងការពិនិត្យព្យាបាលថ្វាយចំពោះព្រះមហាក្សត្រនិងសម្ដេចព្រះមហាក្សត្រីផងដែរទូរទស្សនិកជនជាទីគោរពនៅពេលនេះការផ្សាយផ្ទាល់ពិសេសរបស់ទូរទស្សន៍ជាតិកម្ពុជាស្ដីពីការថ្វាយនៅព្រះរាជដំណើរបាទរបស់ព្រះមហាក្សត្រនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលចេញពីអាកាសយានដ្ឋានអន្តរជាតិភ្នំពេញនៅពេលនេះហើយថ្នាក់ដឹកនាំសំខាន់នៅក្នុងជួររាជរដ្ឋាភិបាលដែលមានស្ថាប័នរដ្ឋសភាប្រសិទ្ធិនិងរាជរដ្ឋាភិបាលក៏មិនទាន់អញ្ជើញចាក់ចែងពីអាកាសយានដ្ឋានអន្តរជាតិភ្នំពេញទេគឺរងចាំទាល់តែព្រះទីនាំងយន្តហោះពិសេសហោះចាក់ចែងផុតពីទឹកដីក៏ដូចជាពីអាកាសយានដ្ឋានអន្តរជាតិភ្នំពេញទៅវត្តមានរបស់អិសរាជជនជាតិសំខាន់នឹងអញ្ជើញត្រឡប់ទៅកាន់គេហដ្ឋានវិញផងដែរទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីហើយយើងឃើញថាស្ថិតនៅក្នុងវរកាសដ៏សែនសប្បាយរីករាយនិងវរកាសដ៏ល្អប្រពៃនៅក្នុងឱកាសនេះហើយទោះបីជាមានការរាតត្បាតនៃជំងឺ Covid-19 យ៉ាងណាក្តីក៏ប៉ុន្តែព្រះរាជាណាចក្រកម្ពុជាក្រោមម្លប់បារមីដ៏ត្រជាក់នៃ
អង្គព្រះមហាក្សត្រជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតក៏ដូចជាការដឹកនាំដ៏ប៉ិនប្រសប់របស់ប្រមុខនៃរាជរដ្ឋាភិបាលកម្ពុជាគឺយើងមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអាចគ្រប់គ្រងបានចំពោះការរាតត្បាតជាសកលនេះដែលរហូតមកដល់ពេលនេះយើងបានបិទបញ្ចប់នៅព្រឹត្តិការណ៍សហគមន៍20កុម្ភៈដែលជាព្រឹត្តិការណ៍មួយបានធ្វើឲ្យមានការប៉ះពាល់យ៉ាងខ្លាំងទៅដល់ដំណើរសេដ្ឋកិច្ចក៏ដូចជាសង្គមជាពិសេសនោះបានធ្វើឲ្យប្រជាពលរដ្ឋខ្មែររាប់ពាន់នាក់បានបាត់បង់ជីវិតដោយសារតែជំងឺ Covid-19 ក៏ប៉ុន្តែមកដល់ពេលនេះក្រោមការដឹកនាំដ៏ប៉ិនប្រសប់របស់សម្ដេចតេជោនាយករដ្ឋមន្ត្រីយើងបានខិតខំនៅក្នុងការទប់ស្កាត់ការចម្លងក៏ដូចជាពិសេសនោះរាជរដ្ឋាភិបាលបានខិតខំស្វែងរកវ៉ាក់សាំងជូនមកដល់ប្រជាពលរដ្ឋកម្ពុជាហើយនៅក្នុងនោះផងដែរសាធារណរដ្ឋប្រជាមានិតចិនក៏បានចូលរួមចំណែកយ៉ាងសំខាន់សម្រាប់ការផ្ដល់វ៉ាក់សាំងទាំងជំនួយផងទាំងការបញ្ជាទិញរបស់រាជរដ្ឋាភិបាលកម្ពុជាផងនៅក្នុងការមានវ៉ាក់សាំងនៅក្នុងដៃគ្រប់គ្រាន់នៅក្នុងការចាក់ជូនទៅដល់ប្រជាពលរដ្ឋដើម្បីឲ្យពួកគាត់មានភាពស៊ាំនៅក្នុងខ្លួនមានអង្គបដិបកប្រាណមានកងការពារនៅក្នុងខ្លួនដើម្បីប្រយុទ្ធប្រឆាំងទៅនឹងជំងឺ Covid-19 ហើយមកដល់ពេលនេះបន្ថែមទៅលើអ្វីដែលជាវីរុស Covid-19 កំពុងតែបំផ្លែងខ្លួនមកដល់ពេលនេះគឺថាមានការបំផ្លែងខ្លួនថ្មីនៅប្រភេទ Omicron គឺថាមានការឆ្លងជាបន្តបន្ទាប់ហើយដែលក្នុងនោះអ្វីដែលពិសេសនោះគឺมันមានការបង្កជាការស្លាប់បាត់បង់ជីវិតទៅដល់អ្នកជំងឺនៅក្នុងប្រទេសកម្ពុជានោះទេនេះគឺជាលទ្ធផលមួយដែលកើតចេញអំពីការខិតខំប្រឹងប្រែងទាំងអស់គ្នានៅក្នុងការប្រយុទ្ធប្រឆាំងតាមរយៈការចាក់វ៉ាក់សាំងបានគ្រប់ចំនួនដូសហើយមួយទៀតគឺកើតចេញអំពីការចូលរួមថែរក្សាការពារអនុវត្តទាំងអស់គ្នានៅក្នុងការអនុវត្តវិធានការ3ការពារ3កុំដែលប្រមុខរាជរដ្ឋាភិបាលបានដាក់ចេញក៏ដូចជាវិធានការនានារបស់ក្រសួងសុខាភិបាលរបស់រាជរដ្ឋាភិបាលនៅក្នុងការប្រយុទ្ធទប់ស្កាត់ទៅនឹងជំងឺ Covid-19 ទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីនៅពេលនេះនៅឯអាកាសយានដ្ឋានអន្តរជាតិភ្នំពេញព្រះទីនាំងយន្តហោះពិសេសនៃព្រះរាជាណាចក្រកម្ពុជាគឺបានហោះផុតពីទឹកដីនៃអាកាសយានដ្ឋានអន្តរជាតិភ្នំពេញហើយក្នុងនាមជាប្រជាពលរដ្ឋប្រជានុរាស្ត្រខ្មែរមួយរូបក្នុងនាមខ្ញុំបាទផ្ទាល់ក៏សូមថ្វាយនៅព្រះរាជសព្វសាធុការពរបវរមហាប្រសើរថ្វាយព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមព្រះអង្គមានសុខភាពបរិបូរណ៍ព្រះជននាយុយឺនយូរហើយក៏សម្រេចជោគជ័យនៅក្នុងការពិនិត្យព្យាបាលព្រះរាជសុខភាពដើម្បីព្រះអង្គនឹងបានឆាប់យាងមកកាន់មាតុប្រទេសវិញដើម្បីបានជាមលុបដ៏ត្រជាក់ត្រជុំទៅដល់ប្រជារាស្ត្ររបស់ព្រះអង្គនៅទូទាំងប្រទេសទូរទស្សនិកជនជាទីគោរពនៅពេលនេះកម្មវិធីផ្សាយផ្ទាល់ពិសេសរបស់ទូរទស្សន៍ជាតិកម្ពុជាស្ដីអំពីការថ្វាយនៅព្រះរាជដំណើរថ្វាយចំពោះព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរស្ដេចយាងទៅកាន់រដ្ឋធានីប៉េកាំងនៃសាធារណរដ្ឋប្រជាមានិតចិននៅឱកាសនេះក៏បានមកដល់ទីបញ្ចប់ខ្ញុំបាទទុំចន្ទធីរួមនឹងក្រុមការងារផ្សាយផ្ទាល់ទាំងអស់សូមអរគុណចំពោះការតាមដានទស្សនារបស់អស់លោកអ្នកសម្រាប់ពេលនេះយើងខ្ញុំទាំងអស់គ្នាសូមអរគុណនិងសូមគោរពលា